បាទខ្ញុំបាទសូមគោរពជម្រាបសួរបាទដល់លោកប្រុសលោកស្រីដែលជាប្រិយមិត្តតែងតែគាំទ្រនិងអាណិតដល់ខ្ញុំបាទហើយខ្ញុំបាទសូមជម្រាបសួរនិងចង់បកស្រាយរឿងខ្លះហើយខ្ញុំអត់ចង់និយាយពាក្យអ្វីដែលវែងឆ្ងាយទេបាទខ្ញុំចង់សូមនិយាយមួយម៉ាត់ថាឲ្យនាងអ្នកនាងខ្មឹកបាទដែលជាអតីតភរិយាដ៏ល្អលេខ1របស់ខ្ញុំហ្នឹងបាទខ្ញុំនៅវត្តខ្ញុំធ្វើបុណ្យជាប់ហើយហើយខ្ញុំជូនមគ្គផលកសលផលបុណ្យទាំងអស់ផងដែរដល់សម្តេចឯកឧត្តមលោកជំទាវអ្នកអង្គាលោកអង្គាលោកលោកប្រុសលោកស្រីអ្នកនាងកញ្ញាទាំងអស់លោកតាលោកយាយទាំងអស់ដែលបានចូលរួមរំលែកទុក្ខនៃសពភរិយាខ្ញុំបាទបានឥឡូវខ្ញុំបាទបានរៀបចំសពគ្រប់អស់ហើយតែខ្ញុំអត់ដូចជម្រាបលោកតាលោកយាយអញ្ចឹងថាខ្ញុំមិនចេញពីវត្តនេះទេបាទខ្ញុំនឹងរស់នៅវត្តនេះបាទនៅទីហ្នឹងបាទព្រោះជាកន្លែងដាក់សាកសពដាក់ធាតុរបស់ភរិយាខ្ញុំបាទតែខ្ញុំមើលការ live វីដេអូជាច្រើនដងហើយបាទខ្ញុំមិនចង់សោះដោយសារអីដោយសារខ្ញុំកំពុងតែមានបញ្ហាខ្ញុំពិបាកចិត្តរឿងច្រើនណាស់បាទហើយខ្ញុំអត់ចង់មានបញ្ហារឿងអត់ប្រយោជន៍អញ្ចឹងហើយគាត់យកចេះតែមកនិយាយអញ្ចឹងទេបាទខ្ញុំចង់ប្រាប់គាត់ថាចង់ឲ្យអ្នកនាងខ្មឹបនឹងសូមរក្សាតម្លៃថ្លៃថ្នូរយើងជាសិល្បៈមួយរូបដែលលេចបាត់ទៅហើយលេចបាត់ដោយសារអីយើងគួរដឹងខ្លួនឯងហើយខ្ញុំចង់ទេដោយសារខ្ញុំមើលទៅវាឃើញច្រំដែរច្រំដែរពេកឥឡូវខ្ញុំសូមសំណពរឲ្យអ្នកនាងខ្មឹបបាទជើញឡើងមក live វីដេអូវិញសុំទោសខ្ញុំទៅខ្ញុំអត់អោនអោយកុំអោយខ្ញុំខ្លាយទៅជាព្រោះខ្ញុំកំពុងតែឈួតខ្ញុំកំពុងវិលវល់អញ្ចឹងអ្វីដែលខ្ញុំធ្វើទៅលើអ្នកដឹងហើយនឹងកុំអោយខ្ញុំរៀបរាប់ខ្ញុំអត់ចង់រៀបរាប់ទេព្រោះខ្ញុំជាមនុស្សប្រុសខ្ញុំគេហៅមនុស្សប្រុសបាទខ្ញុំអត់ចង់ហៅថាមនុស្សដែលរស់នៅជាមួយគ្នាហើយមកចង់ហែកកគូកកាយពេលដែលបែកបាក់គ្នាហើយទៅហើយក៏គោកាយគ្នាឲ្យគេស្ដាប់ខ្ញុំអត់ចង់ទេអញ្ចឹងសូមផ្ដាំដល់បងប្អូនខាងបណ្ដាសង្គម Facebook ទាំងអស់ផងបាទសូមជួយបាទជួយធ្វើម៉េចឲ្យបានដំណឹងនេះទៅដល់នាងខ្មឹបនឹងផងបាទយើងចង់បានលុយយើងក្រយើងនិយាយអ្វីដែលត្រង់យើងកំពុងកុហកគេយើងកុំសម្លាប់អ្នកដតីក៏ព្រោះតែផលប្រយោជន៍របស់យើងខ្ញុំអត់ចង់ live ទេវីដេអូខ្ញុំគិញអញ្ជើញខ្ញុំ2 3ដងខ្ញុំថាអូនអើយបងអត់មានពេលវេលាទេខ្ញុំរវល់ណាខ្ញុំរវល់ការងារខ្ញុំឥឡូវពងដើរជួលផ្ទះគេនៅដើម្បីយកគ្រួសារម្ដាយឪពុកក្មេកបងប្អូនទាំងអស់រស់នៅជាមួយគ្នាហើយគាត់ចេះតែអុកលុកខ្ញុំអញ្ចឹងគាត់ចេះតែដើរប្រខូចខ្ញុំអញ្ចឹងខ្ញុំអត់មាននិយាយអីវែងឆ្ងាយឲ្យប៉ះពាល់ដល់គាត់ទេតែបើគាត់នៅតែមិន live វីដេអូសុំទោសខ្ញុំវិញទេអញ្ចឹងខ្ញុំឈប់ទុកមុខឲ្យគាត់ហើយបាទមែនខ្ញុំនិយាយជំរាបត្រង់បងប្អូនរយៈពេលកន្លងមកជិត10ឆ្នាំហើយបាទមិនតិចឆ្នាំទេបាទតែគាត់នឹងខ្ញុំហើយបងប្អូនចាំបានទេកាលដែលខ្ញុំនឹងគាត់បែកគ្នាខ្ញុំមានបាននិយាយអីទេខ្ញុំអត់និយាយទេខ្ញុំនិយាយត្រឹមតែភរិយាខ្ញុំនឹងខ្ញុំរស់នៅមិនចុះសំរងនឹងគ្នាអញ្ចឹងសូមចែកផ្លូវគ្នាគាត់ក៏យល់ព្រមខ្ញុំក៏យល់ព្រមបាទទ្រព្យសម្បត្តិដីពីរកន្លែងខ្ញុំឲ្យគាត់គាត់យកទៅណាហើយដីហ្នឹងខ្ញុំសួរមួយម៉ាត់ហាដីខ្ញុំទិញឲ្យកូនខ្ញុំពីរកន្លែងហ្នឹងគាត់យកទៅណាហើយមើលមកអត់តន់ចង់និយាយអីរឿងផ្សេងទៀតតែឥឡូវខ្ញុំទុកពេលឲ្យគាត់មួយថ្ងៃនឹងទៀតដើម្បីគាត់ឡើងមក live វីដេអូសុំទោសខ្ញុំវិញ
ខ្ញុំកំពុងពិបាកចិត្តផងឥឡូវឪឈឺនៅពេទ្យទៀតហើយគាត់មកនិយាយតែពាក្យអត់មានបានប្រយោជន៍អីសោះរឿងហួសហើយឲ្យវាហួសទៅចប់ហើយហួសវាហួសនៅរឿងហួសមិនមែនជារឿងដែលយកមកនិយាយវិញឲ្យវាពិតប្រកបផងវាអត់ពិតប្រកបចេះតែយកមកនិយាយខ្ញុំមិនចង់ទេថាវាមើលទៅវាឃើញដដែលដដែលគេចេះតែខមមិនគេចេះតែមកសួរខ្ញុំមិនចឹងអូនឯងមនុស្សមួយដែរមិនក៏ឥឡូវសុំឲ្យអ្នកនាងខ្មឹកបាទឡើងជាវីដេអូមកបាទជម្រាបដល់បងប្អូនលោកតាលោកយាយកុំឲ្យគាត់យល់ច្រឡំថាខ្ញុំជាមនុស្សដែលថោកទាបមិនចេះទទួលខុសត្រូវខ្ញុំម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតម្សិលមិញខ្ញុំត្រូវខ្ញុំត្រូវឡាចបន្តក៏ប៉ុន្តែខ្ញុំបានប្រាប់ហើយថាឥឡូវយើងកុំឲ្យធ្វើអញ្ចឹងខ្មាស់គេណាខ្លួនយើងធ្វើអីដឹងខ្លួនឯងហើយអញ្ចឹងហើយមិនក៏មកនិយាយពពុះពីខ្ញុំនេះវិញនិយាយរឿងអីនិយាយទៅយើងឡើងមកនិយាយយើងចង់ឲ្យគេជួយយើងស្រួលនិយាយតើមានអីពិបាកព្រោះមុខយើងដូចអីមើលខ្លួនឯងមើលនិយាយទៅថងលោកពូអ្នកមីងអើយណាឥឡូវខ្ញុំវេទនាណាស់ខ្ញុំស្ដាយដែរដែលខ្ញុំតាំងពីនិយាយរួមទៅមិនបាច់ថាស្ដាយក៏បានដែរថាតាំងពីខ្ញុំបែកលោកពូបែកប្តីខ្ញុំមកឥឡូវហ្នឹងខ្ញុំនេះក៏ពិបាកដែរធ្លាក់ខ្លួនវេទនាណាស់ឥឡូវសូមវរណាសូមលោកតាលោកយាយអាដាមលោកជំទាវភ្ញៀវកិត្តិយសលោកជួយខ្ញុំផងខ្ញុំមកនេះខ្ញុំវេទនាខ្ញុំអាណិតកូនខ្ញុំខ្ញុំអត់មានលុយមកមើលកូនចេះមកគេជួយយើងហើយគេអាណិតយើងហើយហើយយើងទៅសម្លាប់អ្នកដតីដើម្បីផលប្រយោជន៍របស់យើងយើងធ្វើអញ្ចឹងវាអត់សមរម្យទេកុំធ្វើអញ្ចឹងបាទអរគុណដល់ក្មួយក្មួយបាទបងប្រុសបងស្រីដែលស្គាល់ខ្ញុំបាទក៏ប៉ុន្តែសូមទោសផងដោយសារអារម្មណ៍ខ្ញុំវល់វល់ពេកខ្ញុំសូមទោសដែលខ្ញុំនិយាយទៅដោយសារខ្ញុំដូចថាកំពុងពិបាកចិត្តរឿងនេះផងរឿងនោះផងរឿងនេះកំពុងដោះស្រាយមិនទាន់រួចមិនទាន់ចេញផងហើយគាត់អត់មានគិតរឿងអីគាត់មកលេងខ្ញុំទៅអញ្ចឹងហ្មងយល់ហើយបងខ្ញុំមិនចង់ហែកហួរអីទេក៏ខ្ញុំចង់ប្រកាសថាខ្ញុំអង្វរគាត់តាំងពីដើមតើថាកុំអោយនិយាយរឿងអីយកមកនិយាយរឿងអត់ប្រយោជន៍ទេបងអូនខ្ញុំបានប្រាប់គាត់ហើយតើខ្ញុំថាទៅនិយាយនឹងមានផលប្រយោជន៍អីហ៎យើងមកយើងក្រយើងនិយាយការពិតទៅថាយើងក្រទៅគេជួយយើងហើយព្រោះបងប្អូនប្រជាពលរដ្ឋទាំងអស់នេះរស់នៅស្រុកក្នុងស្រុកក្រៅស្រុកសិតតអ្នកដែលមានសុជីវធម៌និងសន្តានចិត្តល្អបើអញ្ចឹងខ្ញុំមិនធ្វើបុណ្យប្រពន្ធខ្ញុំអស់រាប់ម៉ឺនដុល្លារខ្ញុំមានណាមរៀលណាឥឡូវខ្ញុំជូនប្រពន្ធខ្ញុំដល់នេះបាត់ហើយអញ្ចឹងមានតែបងប្អូនសូមខ្ញុំសូមទោសផងដោយបាទដោយខ្ញុំបាទវាខ្ញុំត្រាំអត់បានដោយសាក់គាត់ម្ដងហើយម្ដងទៀតដដែលគាត់គួរណាស់តែគាត់មករកខ្ញុំបងអើយខ្ញុំអត់ទេបងឯងជួយខ្ញុំខ្លះមកណាអង្គមករងឬលុយអីខ្ញុំមានបណ្ណាខ្ញុំជួយប៉ុណ្ណឹងទៅវាចប់រឿងហើយហេតុអីក៏គាត់មកធ្វើអញ្ចឹងតែខ្ញុំមិនចង់ខ្ញុំយល់ឲ្យបងអូនខ្ញុំយល់ការគ្រប់គ្រងរបស់បងអូនជឿជាក់នៅលើខ្ញុំតែខ្ញុំមិនចង់ឲ្យគាត់និយាយទៅអ្នកដែលគេដឹងរឿងគេជេរគាត់គេមើលក្នុងខ្មមិនមើលគាត់ដល់ពេលអញ្ចឹងខ្ញុំអត់ចង់ឲ្យគេជេរគាត់ថាឲ្យគាត់ទេព្រោះគាត់ធ្លាក់ទៅដល់ណានៃហើយអញ្ចឹងគាត់ឡើងមកដល់ប៉ុណ្ណឹងវិញមកទៅខ្លាចលោកគេជួយនេះនោះទៅបានខ្លះទៅគាត់ទៅយកហូបអញ្ចឹងទៅចិញ្ចឹមជីវិតពួកយើងក្រយើងកុំនេះ
ហើយគាត់អត់បន្ទន់ចិត្តបន្ទន់កាយគាត់មកតែមើលគាត់និយាយហ្នឹងគាត់ដាក់អស់ប្រហែលលីត្រហើយគាត់បាទអរគុណបងបងគុណបងប្អូនទាំងអស់បាទដែលបានចូលរួមរំលែកទុក្ខក្រុមគ្រួសារខ្ញុំបាទផងដែរហើយហើយកំរល់រល់កំហុសខុសឆ្គងដែលខ្ញុំបាទបាននិយាយទាំងម្បាមកមិញនេះដោយសារខ្ញុំវិលវល់ពេកបាទវិលវល់ហើយដល់ពេលមើលទៅឃើញតែរឿងដដែលដដែលដដែលមកលើខ្ញុំអញ្ចឹងខ្ញុំខឹងខឹងមែនខ្ញុំអត់លេងបានបាទខ្ញុំនិយាយតែប៉ុណ្្នឹងទេគាត់ថាសូមឲ្យគាត់ផ្អាកទៅឲ្យគាត់ឈប់ទៅគាត់និយាយតែរឿងអីផ្សេងទៅបានហើយកុំពាក់ព័ន្ធដល់ខ្ញុំកុំពាក់ព័ន្ធដល់ខ្ញុំទុកពេលវេលាឲ្យខ្ញុំមានគួរក្បាលដោះស្រាយរឿងការងារខ្ញុំផងបងប្អូនទៅខ្ញុំឲ្យមិញរោងពីដឹកអីវ៉ាន់ឡើងទៅមិញចេញពីវត្តហើយអ្នកខ្លះគាត់ចេះតែសួរខ្ញុំសិនតបតទេអញ្ចឹងមានតែខ្ញុំនឹងខ្លាចគាត់ខ្ញុំនឹងជាមនុស្សដែលថោកទាបដែលមិនហ៊ានតបតមែនទេបងដោយសារនេះខ្ញុំខ្ជិលខ្ញុំចេះតែខ្ជិលណាស់នឹងឃើញអើប្រហែលជាគាត់យល់ច្រឡំឬមួយគាត់ផឹកស្រាស្វឹងអីមិនគាត់និយាយជ្រុលអញ្ចឹងខ្ញុំគាត់ទៅប្រាប់គាត់ថាបើគាត់ចង់ឲ្យគេស្រឡាញ់យើងអញ្ចឹងយើងកុំនិយាយពាក្យអ្វីដែលមិនពិតពាក្យមុសាគេមិនល្អទេបាទអណិតបងបាទអរគុណអរគុណអរគុណឈប់ទៅឈប់បានឈប់ទៅខ្ញុំសូមអង្វរឈប់បានឈប់ទៅទៅប៉ុណ្ណឹងបានហើយទៅឈប់ទៅឈប់ទៅលោកទុកឲ្យជីវិតខ្ញុំរស់បានដកដង្ហើមនៅក្នុងវត្តនេះផងនេះខ្ញុំអត់តន់ចេញពីវត្តទេនេះណាសពប្រពន្ធខ្ញុំទៅដាក់ចូលទៅក្នុងនេះទេអញ្ចឹងបានហើយខ្ញុំសូមអង្វរណាកុំមកបៀតបៀនខ្ញុំទៀតបាទបាទអរគុណបាទអរគុណបងប្រុសបងស្រីបងប្រុសបងស្រីហើយខ្ញុំបាទក៏សូមលើកដៃប្រណម្យអរគុណនិងអរគុណដល់សម្តេចឯកឧត្តមលោកចន្ទទាវភ្ញៀវកិត្តិយសលោកតាលោកយាយទាំងអស់ទាំងក្នុងស្រុកក្រៅស្រុកជាពិសេសបដិជនគ្រប់អង្គដែលមុនមកពីវត្តឆ្ងាយឆ្ងាយណាស់មកចូលរួមនៅក្នុងពិធីសពរបស់ភរិយាខ្ញុំបាទហើយជាពិសេសបងប្អូនទាំងអស់គ្នាដែលចូលទាំងបន់រំលែកទុកហើយថែមទាំងជួយនិយាយភាសាលួងលោមខ្ញុំបាទឲ្យរឹងមាំឡើងប្រឹងប្រែងឡើងដើម្បីចិញ្ចឹមកូនឲ្យវាមានអនាគតបាទហើយសូមជូនពរឲ្យបងប្អូនទាំងអស់ឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសលោកតាលោកយាយទាំងអស់ទាំងក្នុងស្រុកនិងក្រៅស្រុកសូមឲ្យសំប្រកបតែសេចក្តីសុខសេចក្តីចម្រើនរោគទទួលទានមានបានជួបតែរឿងល្អល្អនិងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយបានរាល់ការខុសឆ្គងរបស់ខ្ញុំបាទដែលនិយាយអំបាំមិញខ្ញុំបាទសូមអភ័យទោសផងដែរបាទហើយក៏ខ្ញុំសូមផ្ដាំម្ដងទៀតសូមមេត្តាឈប់ទៅបាទឈប់និយាយរឿងចឹងមកទៀតទៅបាទបាទហើយនិយាយទៅរឿងអីផ្សេងទៅបាទរឿងអីដែលត្រូវនិយាយទៅហើយកុំមកពាក់ព័ន្ធនឹងខ្ញុំទៀតខ្ញុំសូមវរណាទៅហើយបងប្អូនបាទនឹងហើយខ្ញុំយល់ហើយថាចោតគ្នាទៅវិញទៅមកវាបានអីមកវិញក៏ប៉ុន្តែយើងកុំចោតគេហើយចោតវាត្រូវជារឿងពិតចាំយើងចោតហើយចុះបើឲ្យអត់មានរឿងអីដែលត្រូវពិតផងយើងទៅនិយាយអញ្ចឹងបើរឿងពិតទៅចោតខ្ញុំអត់ខ្ញុំ
ខ្ញុំទទួលយកបាទហើយខ្ញុំនិយាយឧទាហរណ៍រឿងមួយថាចុះបើឧទាហរណ៍ថាអានឹងវាជារឿងពិតរបស់ខ្ញុំអញ្ចឹងចុះយើងបែកបាក់គ្នាមកចំនួនប្រហែលឆ្នាំហើយហើយជើងយើងទៅរកអ្នកណាផ្សេងយើងបានអ្នកណាក៏ខ្ញុំមិនដឹងខ្ញុំមិនដែរទៅខ្វាយខ្វល់ហើយចាំបានអត់ពេលដែលលេងខ្ញុំហើយនៅតែទេមកសុំលុយខ្ញុំនឹងខ្ញុំនៅតែឲ្យរហូតនឹងខ្ញុំខុសទៀតមែនមិនអត់នឹកឃើញរឿងអំពើល្អរបស់ខ្ញុំសោះ